លោកអេវ៉ាន់ហ្គាស់កូវិចត្រូវទទួលស្គាល់ថាជាប់ពីរដ្ឋហើយកាត់ទោសឲ្យជាប់ពន្ធនាគារ16ឆ្នាំសេចក្តីនេះប្រកាសដោយចៅក្រមនៃតុលាការក្រុងរុស្ស៊ីយេកាតេរិនបូកលោកអង់ត្រីមីណេលេសបទយកការនេះបញ្ជូនមកដោយអ្នកឆ្លើយឆ្លងនៃទីភ្នាក់ងារព័ត៌មានបារាំង AFP ពីអង្គជំនុំជម្រះផ្ទាល់រូបលោកហ្គាស់កូវិចជាអ្នកកាសែតរបស់ The Wall Street Journal មានវ័យ32ឆ្នាំត្រូវរងទុក្ខទោសគឺនៅឯមណ្ឌលអប់រំកាយខ្លួនប្រកបដោយវិន័យតឹងរ៉ឹងខុសពីធម្មតាមុនលើការប្រកាសសាលក្រមគាត់បានត្រូវក្រុមអ្នកកាសែតឃើញរូបគាត់ស្ថិតក្នុងទ្រុងដែលទុកសម្រាប់ជន់ជាប់ចោតដោយក្រពាត់ដៃនិងក្បាលកោសក់ទៅហើយជាលក្ខណៈសម្គាល់ទន់ដឹកគាត់មានទឹកមុខនឿយហត់ទាំងដុសពុកចង្ការរយរយក្នុងសេចក្តីថ្លែងការណ៍ខ្លួនកាសែត The Wall Street Journal ដៀលថ្មការកាត់ទោសនេះថាជារឿងអាស្រូវចំណែក ONG អ្នកសារព័ត៌មានគ្មានព្រំដែនបរិហារការកាត់ទោសនេះថាជាឧទាហរណ៍ច្បាស់ប្រឡែតមួយទៀតនៃការចាប់អ្នកកាសែតជាថ្នូរដែលមិនអាចទទួលយកបានតាមពិតមហាអัยការបានទាមទារឲ្យតុលាការកាត់ទោសលោកហ្គាស់កូវិចដល់ទៅ18ឆ្នាំឯណោះបើក្នុង2សប្តាហ៍ចំពោះមុខទាំងរូបលោកទាំងមហាអัยការមិនដាក់ពាក្យប្តឹងឧទ្ធរណ៍ទេនោះរូបសម័យតនដិតនេះនឹងត្រូវអាជ្ញាធរបញ្ជូនទៅកាន់មណ្ឌលអប់រំកាយខ្លួនតែម្ដងលោកហ្គាស់កូវិចត្រូវបានចាប់ខ្លួនគឺកាលពីចុងខែមីនាឆ្នាំ2023ពេលគាត់បំពេញវិជ្ជាជីវៈគាត់ជាអ្នកកាសែតនៅឯក្រុងរុស្ស៊ីយេកាតេរិនបូកការចោទប្រកាន់រូបគាត់តាមបទចារកិច្ចមិនដែលត្រូវអាជ្ញាធររុស្ស៊ីផ្អែកលើភស្តុតាងជាក់ស្ដែងឡើយអ្នកកាសែតនេះផ្ទាល់គ្រួសារគាត់សាច់ញាតិគាត់ព្រមទាំងសេតវិមានក្រុងវ៉ាស៊ីនតោនចាត់ទុកសំណុំរឿងនេះថាជាការប្រឌិតសុតសាតសម្រាប់ក្រុងវ៉ាស៊ីនតោនគូដៅរបស់មូស្គូដែលចាប់រូបអ្នកកាសែតអាមេរិកនេះគឺដើម្បីជាលេសអាចនាំទៅធ្វើការដោះដូរអ្នកទោសជាយថាហេតុរវាងរុស្ស៊ីនិងសហរដ្ឋអាមេរិកពាក់ព័ន្ធនឹងចំនួនប្រដាប់អាវុធនៅអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីលោកវ៉ាឌីមៀពូទីនយល់ព្រមឲ្យមូស្គូធ្វើកិច្ចចរចាឈ្មោះទៅដោះដូរពលរដ្ឋរុស្ស៊ីឈ្មោះវ៉ាឌីមក្រាស៊ីកូដែលសពថ្ងៃជាប់នៅក្នុងគុកអាឡឺម៉ង់តាមបទធ្វើឃាតមេអ៊ូទៀមឆេឆេនីម្នាក់នៅទីនោះស្របនឹងផែនការសន្តិសុខជាតិរុស្ស៊ីលោកអេវ៉ាន់ហ្គាស់កូវិចជាអ្នកកាសែតទី1នៃលោកខាងលិចគិតតាំងពីសម័យសូវៀតមកដែលជាប់ចោតនៅរុស្ស៊ីតាមបទចារកិច្ចម្ល៉េះហើយបានជាបង្កឲ្យផ្ទុះឡើងជារលកសាមគ្គីជាមួយរូបគាត់នៅតាមប្រព័ន្ធផ្សព្វផ្សាយអាមេរិកនិងអឺរ៉ុបចំណែកអង្គការសហប្រជាជាតិចាត់ទុកការឃុំខ្លួនអ្នកកាសែតអាមេរិកនេះថាជាទង្វើស្រេចតែក្បាលចិត្តដែលតម្រូវឲ្យដោះលែងរូបគាត់ជាបន្ទាន់